បាទអញ្ញាក្រៅពីទឹកសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទទៀតហើយហើយប្រឹកនេះដែរសំឡេងនៅអត្តបត្តិបាទដកស្រង់តកតងនឹងកោជបបាទត្រៀមខ្លួនក្នុងការចោះឈ្មោះបោះឆ្នោតទូទាំងប្រទេសចាប់ដើមពីថ្ងៃនេះតទៅបាទ យ៉ាងបងប្អូនជាប្រវត្តណាដែលគ្រប់បុជបាទ18ឆ្នាំអាចមកចោះឈ្មោះតាមភូមិឃុំសង្កាត់របស់ខ្លួនដើម្បីត្រៀមក្នុងការបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនដែលអាចមានសមត្ថភាពសម្រាប់ការដឹកនាំបងប្អូនបាទបាទអញ្ចឹងប្រិមត្តយើងមកតាមដានលម្អិតនៅអត្តប័ត្រដែលដកស្រង់ចេញពី Facebook ដូចទៅការិយាល័យសម្រាប់ពិនិត្យបញ្ជីឈ្មោះនៃការចោះឈ្មោះបោះឆ្នោតទូទាំងប្រទេសចាប់ដើមដំណើរការឲ្យនៅថ្ងៃនេះ និងពេញលោកដំសវណ្ណរំសមាជិកនឹងអ្នកនាំពាកគណៈកម្មការទីការជាតិរៀបចំការបោះឆ្នោតហៅថាកោជបបានបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មាន្វេសញូឲ្យដឹងថាការិយាល័យសម្រាប់ពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតនៅទូទាំងប្រទេសកម្ពុជាបានចាប់ផ្ដើមដំណើរការហើយគឺនៅម៉ោង7ព្រឹកថ្ងៃទី1ខែតុលាឆ្នាំ2020នេះតទៅអ្នកនាំពាករូបនេះបានបញ្ជាក់បន្ថែមថាការចោះឈ្មោះបោះឆ្នោតនឹងប្រព្រឹត្តទៅ ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី19ខែតុលាឆ្នាំ2020នេះលោកបានអង្គនាយនឿឲ្យបងប្អូនពាជីបរដ្ឋក្រុមអាយុ18ឆ្នាំកើតមុនឬក៏ត្រឹមថ្ងៃទី1ខែមករាឆ្នាំ2013ឬអ្នកដែរមិនតាន់បានចោតឈ្មោះបោះឆ្នោតមកចោតឈ្មោះបោះឆ្នោតឲ្យបានក្រុមក្រុមគ្នាដោយមានឈ្មោះក្នុងបញ្ជីបោះឆ្នោតទៅអាចបោះឆ្នោតបានសូមបញ្ជាក់ថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកាត់កោជួបនីពេលថ្មីថ្មីនេះ ក៏បានប្រកាសដែរថាខ្លួនមានផានការចោះឈ្មោះអ្នកបោះឆ្នោតថ្មីជាង3ម៉ឺនអ្នកនិងលុបឈ្មោះចេញពីបោះឆ្នោតជាង1ម៉ឺនអ្នកផងដែរបើតាមសេចក្តីប្រកាសព័ត៌មានគូចុបអបប្រជាពលរដ្ឋដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតចុងឆ្នាំ2019មានចំនួនដល់ទៅ8.6ម៉ឺន29,357អ្នក។ដល់នេះសម្រាប់ឆ្នាំ2020នេះបើយកទៅតាមស្ថិតិប្រជាពលរដ្ឋ និងចំនួនការិយាល័យបោះឆ្នោតបានស្មានគូជបោមានផានការចុះឈ្មោះអ្នកបោះឆ្នោតថ្មីចំនួនដល់ទៅ3390អ្នកបាទប្រិយមិត្តនេះគឺតកទងនឹងចេក្តីប្រកាសបាទក៏ដូចជាការអភិវឌ្ឍន៍ពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគូជបោបាទអភិវឌ្ឍន៍នេះដល់បងប្អូនប្រជាពលរដ្ឋដែលមានគ្រប់អាយុ18ឆ្នាំឡើងទៅអាចមកចុះឈ្មោះបាទបោះឆ្នោតបាទបានហើយអរគុណណាស់ប្រិយមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទរបស់ខាងនេះនេះ